Some that the Johun sign, Knong name Protein Asian, Kuban Jet, Tokan, Europe and Try and Deer, Champoka cut come to me and man. Slack trend view, Chichet let the Pesat, but he died about us look near. Some that the Johun sign, Europe and Try and Kamichia, Ban look long and pick a cut come prank prank, Knong name Jip Protein Asian, Loknong Kachu, Protein me and man, Kompong or Tlek, Knong Pine has and Cream Sivel, Nanka Chum Run, Chim Nuimus Tor, Dapo Rod me and man, Dietra Kachim Nuji Jam Bad, Ka look long knee, create eyes of like the Joe Hun sign, Ban the two chupa pizza kang here, Chimu look Narendra Modi, the Europe and Try and Deer, Tam Ria video call, Kapit Nighty, Dapram by Kaus appear, Champi Poma Pipe, Lokman that Kalkum Hua, Rodman Try, Protepu. អមនាយករដ្ឋមន្ត្រីបានឲ្យដឹងថានៅក្នុងជំនួបនោះសម្តេចតេជោហ៊ុនសែនក្នុងនាមជាប្រធានអាស៊ានបានគូបញ្ជាក់អំពីកិច្ចការដែលប្រទេសកម្ពុជាបានធ្វើក្នុងនាមជាប្រធានអាស៊ានទៅកាន់លោកណារិនដ្រាម៉ូឌីនាយករដ្ឋមន្ត្រីឥណ្ឌាជាពិសេសទៅលើការជួយប្រទេសមីយ៉ាន់ម៉ាកុំឲ្យធ្លាក់ទៅក្នុងបញ្ហាសង្គ្រាមស៊ីវិលសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានបញ្ជាក់ដែរថាសម្តេចបានអញ្ជើញទៅទស្សនកិច្ចនៅប្រ
ោកមីនអងឡាំងប្រធានក្រុមប្រឹក្សារដ្ឋបាលរដ្ឋនៃសហភាពមីយ៉ាន់ម៉ាចំនួន2លើកតាមវីដេអូខលហ្វរិនហើយក៏មានទស្សនកិច្ចរបស់លោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានិងក៏ជាប្រេសិនពិសេសរបស់ប្រធានអាស៊ានទៅកាន់ប្រទេសមីយ៉ាន់ម៉ាផងដែរបន្ទាប់មកទៀតក៏មានកិច្ចប្រជុំពិគ្រោះយោបល់ក្នុងការផ្តល់ជំនួយដល់មីយ៉ាន់ម៉ាដែលជាជំនួយមនុស្សធម៌ថែមទៀតផងសម្តេចតេជោហ៊ុនសែនបានគូបញ្ជាក់បន្ថែមថានៅក្នុងការខិតខំជួយប្រទេសមីយ៉ាន់ម៉ានោះសម្តេចបានដាក់គោលដៅ3ចំណុចសំខាន់គឺទី1បញ្ឈប់អំពើហិង្សាបាត់ឈប់បាញ់និងស្នើឲ្យភាគីពាក់ព័ន្ធនៅមីយ៉ាន់ម៉ាមានការអត់ធ្មត់ទី2ជំរុញជំនួយមនុស្សធម៌ដល់ពលរដ្ឋមីយ៉ាន់ម៉ាដែលត្រូវការជំនួយជាចាំបាច់ទី3ជំរុញកិច្ចសន្តិនិរវាងភាគីពាក់ព័ន្ធនៅក្នុងប្រទេសមីយ៉ាន់ម៉ាលោកណារិនដ្រាម៉ូឌីនាយករដ្ឋមន្ត្រីឥណ្ឌាបានចាត់ទុកថាពិតជារឿងសំខាន់ណាស់នៅក្នុងការគាំទ្រប្រទេសមីយ៉ាន់ម៉ាដែលជាប្រទេសជិតខាងអាស៊ានផងនិងគាំទ្រឯកភាពផ្ទៃក្នុងរបស់អាស៊ានផងដែលដើរតួនាទីសំខាន់នៅក្នុងបញ្ហាមីយ៉ាន់ម៉ានេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានអញ្ជើញលោកណារិនដ្រាម៉ូឌីនាយករដ្ឋមន្ត្រីឥណ្ឌាមកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាមុនពេលមានកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំកំពូលពាក់ព័ន្ធឬមួយនៅក្នុងពេលវេលាដែលកម្ពុជារៀបចំកិច្ចប្រជុំកំពូលអាស៊ាននៅខែវិច្ឆិកាឆ្នាំ2022ខាងមុខនេះ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រេនវីយូ។សាលារៀនត្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អ។សាលារៀនត្រេនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022។មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រេនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ